គឺបានឡើងមកទូសុវត្ថិភាពបាទឥឡូវនេះយើងឃើញហើយបាទទាំងចាស់ទាំងក្មេងកំពុងតែប៉ັດព្រៀងបាទអ្នកខ្លះក៏ចង់ទៅអ្នកខ្លះក៏បានហើយក៏សង្ងំនៅក្នុងនោះបាទបាទនេះហើយគេថាគ្រោះធម្មជាតិក៏តែយ៉ាងណាក៏ដោយយើងមិនភ្លេចគុណទេបាទរបស់លោកអភិបាលនៃកណ្ដាលបាខេតបន្ទាយមានជ័យបាទគឺបាទលោកបានយកចិត្តទៅដាក់ណាតាមការរាយការណ៍ជូនពីលោកមេឃុំហើយគាត់បានរៀបចំនិងចាត់ចែងបាទជាពិសេសគឺស្បៀងអាហារបាទថ្នាំពេទ្យនិងគេថាសុវត្ថិភាពក៏ដូចមានលោកមេប៉ុសបាទអាញាធូបាទគ្រប់លំដាប់ជំនាន់បាទលោកបានយកចិត្តទុកដាក់ជាមួយនឹងបងប្អូនជាពលរដ្ឋហើយឥឡូវនេះយើងឃើញថាអ្នកខ្លះក៏បានរៀបចំជាកន្លែងទៅហើយដល់ផ្ទះអ្នកខ្លះបាទលិចដល់លងទឹករហូតដល់ស្មើជង្គង់ផ្លាស់ស្មើផ្លូវបាទនេះមានណាគេចង់ទេអាណាអូនេះស្ងោស្ដីនេះដកកឈ្មោះឆាញ់បងប្អូនណាបាទហើយជំរាបសួរអ្នកស្រីចែមីងអ៊ំចាហើយបានប្រសាបាយនោះស្មោះនេះណូហើយផ្ទះលោកជ័យនៅដល់ណាលោកជ័យនេះខ្ញុំទៅនេះបើណាវាទឹកជ្រៅនៅមិនស្ទឹងតែទឹកជ្រៅហ៎ជ្រៅទឹកជ្រៅហ៎ជ្រៅត្រឹមទៅនេះអូត្រឹមទ្រូងទៅហើយមែនណាចាស្ទឹងណូអូស្ទឹងវារុញពីស្ទឹងមកចាំយើងកុំរត់ទៅថៃយើងនៅនោះហើយថៃចាប់ថារត់សមត្ថភាពអូចៅល្មកល្វែងមែនណាអូដឹងអីទេណាអូនស្រីចង់ខ្លួនតិចមើលបាទឲ្យយើងឡើងមកនេះទឹកទៀះវាមិនដែរថានទៀះទឹកបានយើងឡើងមកចៅបងទឹកឡើងចិត្តត្រឹមណែចិត្តត្រឹមចកេះអូក្នុងមិនស្ទឹងទេមិនខ្វែងក្នុងជុំមិនស្ទឹងចាយើងជាការប្រួយបរំសម្រាប់កូនចៅដែលយើងឡើងមកឬយ៉ាងម៉េចប្រួយបរំណែចៅចៅហ្នឹងចៅច្រើនចៅជាងចៅច្រើនជ័យខ្មែងញញចៅច្រើនបាទប្រិមិត្តអញ្ចឹងទេបាទសុមេតាជួយសៀមម្នាក់មួយផងហើយក៏កុំភ្លេចបើសិនណាជាប្រិមិត្តណាចង់បានម៉ូតូបាទការបងរំលោះលុយសុតឬក៏ចង់ទិញដាច់ម៉ូតូគ្រប់ធនគ្រប់ម៉ាកគ្រប់សេរីគឺទាក់ទងទៅខាងលឹមគង់បាទលឹមគង់គឺមានទីតាំងនៅខាងត្បូងសាលាវិទ្យាល័យសេរីសុភ័ណហៅសាលាគំរូដែលមានលេខទូរស័ព្ទអញ្ចឹងបងប្អូនណាចង់បានក៏ទាក់ទងទៅគឺលេខទូរស័ព្ទងាយចាំទេណាបាទ089បាទ643336បាទ089 63 643336ហើយចំណែកនេះដែលចង់បានមីគៀវស្រស់ឆ្ងាយឈ្ងុយឆ្ងាញ់គឺទៅທາງអង្គរធំបាទទៅអង្គរធំມັນមានអត់បាច់រោលឹមគងទេបាទនេះអាំងគ្រួចលក់ឲ្យអូនអាំងលក់ឲ្យបាទនៅនេះមានគេទិញទេទិញអញ្ចឹងហ៎បាទយើងលក់អីចឹងដែរបងណាហើយផ្ទះនៅដល់ណាដែរខ្ញុំនៅនេះឯងនៅនេះដែរលេចទឹកគេដែរនេះលេចឲ្យរត់ដែរដូចគ្នាណារត់មកអឺលក់រត់បដាយើងលូតឆ្លៀតលក់បដាណាដើម្បីប្រកបជីវភាពណាណាហើយមានកូនប្រមាណនៅថ្នាក់ទៀតមានកូនប្រមាណហ្នឹងកូន1បងកូន1ឯងប្រងយកប្រមាណទី5ទៀតដែរអូមិនយកទេមិនចិត្តយកដែរយកតែ1សិនណាអនាគតអាចយក7ឬ8ទេចាំមើលសិនអូចាំមើលសិនណាបើជីវភាពធូរធារយើងយកដល់8ក៏បានដែរមែនទេបាទអរគុណអូតែ2បានហើយដើម្បីជីវភាពបាទអរគុណណាប្រិមិត្តអ្នកហើយហើយបើបងប្អូនចង់បានទូរស័ព្ទភ្លឺច្បាស់ដូចតែបងស្អាតឡាយនេះគឺទាក់ទងទៅខាងឆៃរយុទ្ធបាទលក់ទូរស័ព្ទដៃនៅខាងត្បូងអាខាងទល់មុខវិជាបញ្ជាការដ្ឋានកងរាជវរៈខេត្តបន្ទាយមានជ័យបាទផ្លូវទៅប៉ោយប៉ែតហើយក៏បើសិនណាជាលោកអ្នកបើថាមិនអស់ចិត្តបាទគឺអាចរោនៅតាន់កំហួងបានណាបាទគឺនៅកែងពេតបាទក្រុងសេរីសុផុនខេត្តបន្ទាយមានជ័យឥឡូវនេះប្រិមិត្តដូចជាប្រិមិត្តលោកបានឃើញហើយបាទគឺឥឡូវនេះគឺនិយាយថាស្ថានភាពបាទទឹកចំនួនបាទគឺមានការកើនឡើងគួរឲ្យខ្លាចគួរឲ្យរអា
លោកហើយតាមការអំពាវនាវរបស់លោកអភិបាលនៃគណៈបាលស្រុកបាទមង្គលបរិយបាទលោកបានអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋបាទជាពិសេសនៅតាមដងស្ទឹងដងអូដងព្រែកបាទគឺបង្កើនការប្រុងប្រយ័ត្នបាទចំពោះកូនចៅទូចតាចកុំថាឡើយតែកូនចៅទូចតាចអាសំបីតែខ្លួនឯងនឹងផ្ទិលក៏ដោយក៏ត្រូវមានការប្រុងប្រយ័ត្នដែរបាទកុំអោយតបងសំណាញ់អីដូចនៅឧត្តមមន្ត្រីគេថាតបងសំណាញ់មុខលូលូគួចយកតបាត់តោតាសំណាញ់បាទទៅតាមសំណាញ់បាទអញ្ចឹងទេសូមបង្កើនការប្រុងប្រយ័ត្នឲ្យបានខ្ពស់មកចំពោះនឹងការគ្រោះទឹកចំនួនមិនថាទឹកភ្លៀងមិនថាទឹកជន់មិនថាទឹកអូមិនថាទឹកព្រែកទឹកបឹងទឹកអូទេគឺត្រូវតែមានការប្រុងប្រយ័ត្នបាទកុំអោយមានការបាត់បង់ដោយការសោកស្ដាយបំផុតបាទហើយសូមមេត្តាជួយសៀមនេះមួយផងប្រិមណាបាទនេះហើយបាទថាធ្វើម៉េចបាទគ្រោះធម្មជាតិអីគេហៅថាគ្រោះធម្មជាតិណាឆ្នាំមុនទឹកជន់លិចអស់ហាត់អើបាត់បាត់បាទបាត់អីគេបាត់បាត់បាទចេះជ្រឿងបាត់ហ្នឹងឯងអត់អត់អត់អនិច្ចាអ្នកស្រែអូបាទអត់ចេះទេខ្ញុំទៅអាក្រៅគេលន់ក្រឹមក្រឹមគូគេអត់ចេះទេក្រឹមក្រឹមគ្រោះហឹមគ្មានភ្លៀងអូមកទៀតឡូអោះអោធម្មជាតិមិនទៀងនេះហើយជីវិតអ្នកស្រែឆ្នាំមុនទឹកធំអស់ហើយគ្មានមួយគ្រាប់ទេឥឡូវសែនអង្គនេះចាទឹកធំរត់ឡើងលើគោកឡើងលើគោកឡើងឆ្លក់ទៅបាទនេះដល់ប្រិយមិត្តណាបាទគឺបាទអាចអនមិនមែនជាការស្រួលទេណាហើយម៉ូតូអីបងបងមានគូមានកាប់បីអីទេមានម៉ូតូម៉ូតូយើងវាក់លុយទឹកអញ្ចឹងទឹកទៅបាទដល់ពេលអញ្ចឹងយើងកិច្ចមកទីទួលសុវត្ថិភាពបាទមកកិច្ចមកទីទួលសុវត្ថិភាពដើម្បីរកគេថាទូបីវាលិចយ៉ាងណាក៏វានៅក្រិនណាបាទបាទអញ្ចឹងបើសិនណាជាយើងនៅត្រាំត្រែងហ្នឹងវាអាចពិបាកក្នុងការរស់នៅមែនទេបងបាទនៅការចេញចូលពិសេសធំបំផុតពេលចេញចូលបើណាមួយម៉ូតូយើងចាស់ចាស់តែចូលទឹកគឺដឹងថាលួតហើយបាទដឹងថាលួតហើយកុំថាឲ្យតែម៉ូតូចាស់ម៉ូតូថ្មីដូចតែគ្នាតែលិចបាទស្មើកហ្នឹងទៅជិះមិនកើតបាទបាទបាទត្រូវត្រូវមែនទេបាទបាទអរគុណបងបាទអរគុណមើលមានកូនប្រមាណអីបងខ្ញុំ2នាក់កូន2នាក់បាទបាទមានកម្រងយក5ទៀតទេអត់ទេអត់ចូលទេអូកម្លាំងពូមេយ៉ាប់ពេកទេមិនមេមិនយ៉ាប់ទេយ៉ាប់ឈ្មោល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 ក៏បន្ទោសថាមេពេកណាប្រុសស្អាតដឹងខ្លួនឯងអរគុណប្រិយមិត្តបាទអរគុណបាទណាបាទសុខសប្បាយបាទសូមមេត្តាជួយសៀមមួយផងបាទមិនថាតែចំពោះនៅទឹកដីមង្គលបរិយទេចឹងគ្រប់ច្រកលហកបាទទូទាំងប្រទេសបាទជាពិសេសអ្នកខាត់បន្ទាយមន្ត្រីតាមការអំពាវនាវក៏ដូចជាការសំណូមពរនឹងការយកចិត្តទុកដាក់ដល់កពុះពោះរបស់អៃដាមអភិបាលនៃគណៈបាខេតបាទសូមឲ្យបងប្អូនទាំងអស់មានការប្រុងប្រយ័ត្នបាទចំពោះទឹកចំនួនបាទជាពិសេសអ្នកនៅតាមព្រែកតាមអូតាមបណ្ដោយមាត់ស្ទឹងបាទសង្កត់ទៅលើកូនចៅបាទគឺប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទជាការជៀសវាងបាននៅហានិភ័យផ្សេងផ្សេងបាទដល់នេះលោកបេប៉ុសឯណាវិញក៏កំពុងតែរៀបចំកន្លែងគេថាដើម្បីនឹងរក្សាសុវត្ថិភាពក៏ដូចជាគេថាបាទជួយមើលជួយអីចឹងណាបាទនេះសួស្ដីបងពងថៃទេបងរកខ្មុំហ៎ធ្វើរោគធ្វើជំរោគមន្ត្រីមន្ទីរសុខភាពការពារបងប្អូនអញ្ចឹងណាបាទអូននេះកន្លែងកន្លែងរៀបចំដើម្បីប៉ូលីសប៉ូលីសនៅនឹងមន្ទីរសុខភាពបាទដើម្បីការចែកចាយឆ្នាំ
អញ្ចឹងណាបាទធ្វើត្រូវធ្វើរោងទុកសម្រាប់ការពារប្រជាពលរដ្ឋការខ្វះខាតអញ្ចឹងណាបាទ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 ប្រជាពលរដ្ឋឃើញកន្លែងប៉ូលីសនៅឃើញមណ្ឌលសុខភាពនៅគេមកបើកថ្នាំបើកអីដើម្បីការពារកូនចៅទាំងអស់គ្នាបាទបាទអរគុណបាទបាទបាទមកទូរស័ព្ទឬមកថតទូរស័ព្ទកាមេរ៉ាបងមើលទៅច្បាស់ណាស់បាទថតកាមេរ៉ាបាទហ្នឹងហើយកាមេរ៉ាដែលស្អាតថតបានច្បាស់នេះគឺខ្ញុំបាទគឺទៅគេថាទិញនៅហាងឆៃវរិយុទ្ធបាទអាមុននោះគឺខ្ញុំប្រើនៅតាន់កំហួងបាទគឺដូចគ្នាទេបាទអញ្ចឹងបងប្អូនអាចចង់បានការបងរំលោះក៏មានដែរនៅកន្លែងនោះបាទហើយការប្រាក់តិចបំផុតមិនមែនចេះតែនិយាយមិនមែនចេះតែថាទេជឿឲ្យបងស្អាតទៅបងរំលោះបាទបងរំលោះបងទូសាប់ខ្ញុំសាប់បងរំលោះទេមិនដែលមានតែតិចឲ្យទេបាទគឺខ្ញុំមានការបងរំលោះបាទអេបើយើងមិនបងរំលោះបានលុយណាតិចបងរំលោះទៅតេតតតទៅបាទគេគិតការប្រាក់តិចអញ្ចឹងណាបាទដូចនៅខាងឆៃរាជយុទ្ធគិតការប្រាក់តិចមែនទេអញ្ចឹងដូចជានៅខាងលឹមកុងដូចគ្នាដែរបាទសូមជម្រាបជូនដល់ប្រិយមិត្តដូចជាពុកម៉ែបងប្អូនអ្នកដែលចង់បានម៉ូតូបាទគឺបងប្អូនអាចតាកតងទៅខាងលឹមកុងបាទលក់ម៉ូតូនៅខាងក្បួងសាសាឡាឡំតាផ្សារហ្នឹងឯងបាទគឺសាឡាសេរីសុផុនហៅសាឡាគំរូបាទវិទ្យាល័យហ្នឹងឯងហើយបងប្អូនអាចតាកតងទៅបានហើយការប្រាក់តិចបងរំលោះលុយសុតក៏មានដែរបាទបងរំលោះសុតបងក៏ទិញលុយសុតបាទអញ្ចឹងលេខទូរស័ព្ទគាត់បងប្អូនអាចទាក់ទងទៅបានណា089 6438 3336បាទ089 643336ហើយមួយទៀតបាទប្រិមិត្តក្នុងឱកាសរដូវភ្ជុំបិណ្ឌខាងមុខនេះក៏សូមបង្កើនការប្រុងប្រយ័ត្នបាទចំពោះគេថាមនុស្សដែលមានល្បិចកលពឹសពលបាទទូរយុសសាមានអត់គិតខំរោស៊ីបាទប្រើល្បិចបោកបញ្ឆោតបាទមានអាក្បាច់រើសលុយបានធ្វើជាបាត់កបោបហើយរើសលុយបានកាសដៃយកទៅចែកគ្នាបាទប្រយ័ត្នប្រយែងបំផុតបាទអញ្ចឹងវាមានករណីនៅផ្សារសេរីជប៉ុនយើងបាទគេធ្វើជាជ្រុះបាត់កបោបលុយហើយគេធ្វើជារើសបានម្នាក់ទៀតគឺដើរជារើសបានហើយគេនាំគ្នាកាសហើយគេយកទៅចែកគ្នាបាទទីបំផុតគឺអស់ហើយលីងហ្មងអញ្ចឹងសូមមិនកានការប្រុងប្រយ័ត្នកុំសំញែងកុំសំដែងរិតបាទមានលាក់លាក់ខ្លះទៅបាទកុំសំដែងរិតឯពាក់ជ្រែកខ្លួនឯងប្រយ័ត្នបាទសម័យតាលីអូរបស់យើងដោះយកតដែរឃើញលីអូថ្មីយកតបាត់ប្រយ័ត្នអូប៉ូលីសកុំអួតបាទប្រយ័ត្នតាប៉ូលីសនឹងអត់បានពាក់ឯកសថានទៅនឹងល្មមតែឃើញប្លេនេះប៉ូលីសប៉ុណ្ណឹងបើសិនតែជិះអត់ពាក់ឯកសថានចោលលងបាទចោលលងចោលលងសម្រោះចេះកាត់មកអេក៏ទៅសើដល់លោកបេពោបត់ត្រង់បានប៉ូលីសស្អាតហ្នឹងនេះការការមកស្អាតញឹមបាទហើយគេខមមិនញឹមសួរញឹមថាអូដូចតារាគេថាណាហើយលោកបេពោរបស់ញឹមបတ်ចិត្តទេបានសិក្ខាកម្មស្អាតបាទអាយ៉ាដល់លោកចិនលតង់ចឹងប្រិមិត្តបាទជាទីគោរពនិងជាទីមេត្រីពុកម៉ែបងប្អូនជាទីគោរពបាទសូមមេត្តាបាទប្រុងប្រយ័ត្នទាំងអស់គ្នាបាទចំពោះគ្រោះទឹកចំនួនមិនថាគ្រប់ទីច្រកលហោះនៅកន្លែងណាទេបាទជាពិសេសគឺតាមបណ្ដោយអូតាមមាត់ព្រែកមាត់ស្ទឹងបាទកុំប្រហើនជាមួយទឹកព្រោះទឹកអាចលេបត្របាក់យកអាយុជីវិតរបស់អស់លឿនបានណាប្រិមិត្តណាបាទហើយមួយទៀតបាទបានស្ដាប់ហើយក៏ប្រុងប្រយ័ត្នរឿងបើកបរបាទឃើញថាបើកលឿនលឿនណាបាទបើកលឿនមែនទេតម្រងមិននឹងជាប្រញាប់ទេណាយកពីលឿននោះលឿនបងអើយ
បាទអញ្ចឹងទេតាមការសំណុំពរអំពីនីវនិងការយកចិត្តដាក់ដល់ពងពោះរបស់ឯកឧត្តមស្នងការលោកឧត្តមស្នេហ៍តូសិតឡោះបាទលោកអង្វរកសូមឲ្យបងប្អូនជាប្រវត្តិបាទមេត្តាចូលរួមគោរពច្បាប់ចរាចរណ៍ឲ្យបានយ៉ាងមឹងមាត់ដាច់ខាតដើម្បីជីវៀងបាននៅគ្រោះថ្នាក់ផ្សេងផ្សេងបាទហើយក្នុងឱកាសបុណ្យភ្ជុំបិណ្ឌខាងមុខនេះខ្ញុំបាទក៏សូមគោរពជូនពរបាទលោកឧត្តមស្នេហ៍ត្រីមេបញ្ជាការកងរាជវត្តខាត់ខេត្តបន្ទាយមានជ័យបាទសូមលោកទទួលបានគេថាសុខភាពល្អបាទជាផុតពីជំងឺកាត់ផ្សេងផ្សេងក៏សូមគោរពជូនពរបាទលោកឧត្តមស្នេហ៍តោបាទសិតឡោះបាទឧត្តមស្នងការសូមលោកបានទទួលបានសុខភាពល្អបាទជាបរិបូរកម្លាំងប្រាជ្ញាពលៀងមុំ4សូមគោរពបាទលោកបញ្ជាការមេបញ្ជាការតំបន់ប្រតិបត្តិការសឹករោងបាទគ្រប់លំដាប់ជាន់ថ្នាក់បាទសូមឲ្យលោកបានទទួលបានគេថាសុខភាពនិងសុខភាពល្អបាទបាទនេះប្រិមត្តងាកមកមើលអ្នកធ្វើរោងធ្វើអីនេះវិញបាទលើកមកឲ្យបាទកូនចៅល្ងេកល្ងាក់ជជែកចចាចបាទទៅទីទទូចអរេនៅចេះសបាយម្យ៉ាងតែយប់ឡើងក្រៅក្រៅឡើងលខោណាតែហាមកហាមឆ្លោះគ្នាពេលយប់ហ៎បាទអ្នកខ្លះអ្នកខ្លះកើតកូនអ្នកខ្លះមានតងន់តែពេលនៅអញ្ចឹងបានឆ្លៀតបានទៀតឆ្លៀតបានទៀតមានអាឆ្លៀតលិចទឹកហើយឆ្លៀតមានកូនទៀតណាអញ្ចឹងខ្ញុំមិនឃើញមានកូនណាផ្ទះវាតូចកលែងវាទូចអឺអេឆ្លៀតឆ្លៀតបានទៀតណាអាទឹកលិចបណ្ដើរហើយណាឆ្លៀតបានទៀតបានអត់ទៀតទៅឆ្ងាយគ្នាឡោះមកក្រេមកក្រេនេះឡើងគ្នារហូតដល់នៅតបានទៀតនៅតមានអញ្ចឹងញ៉ាំជឿខ្ញុំអ្នកជឿហើយក៏បងស្អាតអរគុណដល់ម្ចាស់បន្ទប់ជួលរបស់បងស្អាតបាទលោកបងឡាយកំលួននិងអ្នកស្រីសំសិមនាដែលតែងតែគេថាអនុគ្រោះនិងអធិស្ឋានអភ័យបាទលើកលែងបាទដោយខាឃើញបងស្អាតបាទខិតខំប្រឹងប្រែងធ្វើការងារជួយសង្គមហើយក៏សូមអោយអស់លោកហើយនឹងក្រុមគ្រួសារបាទទទួលបានសុខភាពបាទសុខភាពល្អបរិបូរនឹងជោគជ័យគ្រប់ភារកិច្ចការងារបាទហើយបងប្អូនណាដែលចង់បានបន្ទប់ជួលធំទូលំទូលាយបាទម្ចាស់បាទបន្ទប់ជួលនឹងមានចិត្តធ្វើសន្តោសមេត្តាបាទនិយាយចំទៅផ្លោចូលស្រួលឥឡូវបាទចាក់បេតុងដល់មុខចម្ដើរភ្លាមបាទអញ្ចឹងបងប្អូនណាដែលចង់បានបន្ទប់ជួលណាក្នុងអាកាសលិចទឹកនេះឬក៏ក្នុងអាកាសការងារបងប្អូនចង់បានបន្ទប់ជួលគឺកំភ្លេចបាទតាកតងមកបងសាផ្ទាល់ក៏បានដែរបាទឬក៏សូមរាយការជូនតាមរយៈព័ត៌មានផ្សេងៗបងប្អូនអាចតាកតងបានតាមរយៈលេខបាទ0967322777 0677741155 0783243844គណៈពេលនេះបងសាអនុញ្ញាតសូមលំនឹងកាយគោរពនិងជម្រាបលាសូមអរគុណមានពាក្យពេចន៍សម្ដីត្រង់ណាមសូម